Bơm ta bơm bơm hành rơm rơm anh ta bơm bơm ta bơm bơm hành rơm rơm ca bơ ôi ca bơ ôi văn anh chàng chỉ tâm ca chỉ tâm ca bọn hành ba bre anh chế tâm ca chỉ tâm ca bọn hành ba bre តតអារេតតអារេស ទស្សនិកជនកុំច្រឡំថាជនជាតិភាគតិចណាមែនទេប៉ុន្តែនៅពេលនេះកំពុងតែស្ថិតនៅក្នុងទឹកដីមណ្ឌលគិរីតែម្ដងនៅក្នុងភូមិពូតាំងចង់ដឹងអំពីរបៀបនៃការផលិតស្រារបស់ជនជាតិព្រោះថានៅពេលដែលខ្ញុំមកដល់ខេត្តនេះអ្នកណាក៏នឹកឃើញអំពីស្រាពាងជនជាតិដែរប៉ុន្តែអត់ដឹងថារបៀបធ្វើយ៉ាងណាឯងថ្ងៃនេះបានមកកាន់ភូមិពូតាំងហើយសាកមើលថាតើរបៀបនៃការបិទស្រារបស់ជនជាតិភាគតិចហ្នឹងតើមានរសជាតិយ៉ាងណាហើយរបៀបគេធ្វើយ៉ាងម៉េចតោះទៅទស្សនាជាមួយនឹងកម្មវិធីរបស់យើងដូចតទៅ វេរេយទេរឡាអានវេកៅបាងវេកៅបាងមកកើតកៅមេវេ ខ្ញុំបានជួបជាមួយនឹងជនជាតិភាគតិចពូនងដែលថ្ងៃនេះគាត់បានត្រៀមនូវឧបករណ៍និងគ្រឿងសម្រាប់បិទស្រាបៀងតាមបែបប្រពៃណីរបស់គាត់ដើម្បីបិទស្រាបៀងបានជាដំបូងគឺគាត់បានដាំបាយនៅពេលដែលបាយបានដាំឆ្អិននិងត្រជាក់ល្អគឺគាត់យកមកលាយចូលគ្នាជាមួយនឹងតប៉ែ ប៉ែពីដើម តប៉ែបង ចាប៉ែពីជាតិដើមហើយខែមករៀបធ្វើប៉ែហ្នឹងរើសើពីព្រៃរកពីព្រៃយើងកាប់រួចកាប់បុករួចបុកយើងហាលសិនហាលចាំរអីរំបើរំដេងគេបុកជាមួយគ្នាលាយរួចលាយគេលិញលិញហាលទៀត យើងចាប់ផ្ដើមអង្គុយលាយតប៉ែជាមួយនឹងអង្ករឲ្យចូលគ្នាបានល្អ ជាមួយដាក់អីដាក់ចាក់បាយមួយកុំអោយក្តៅខ្លាំងចាក់រួចចាក់យើងដាក់ប៉ែប៉ែរួចយើងដាក់អង្កាម អញ្ចឹងយើងដាក់អង្កាមបន្តិចឯងបងណា ទៀតខ្ញុំដាក់លើទៀត ទស្សនិកជនខែនេះគឺធ្លាក់ខ្យល់ហើយអាកាសធាតុឡើងដូចជា18អង្សាសេទៀតអញ្ចឹងបានលក្ខណៈតខ្យល់ត្រជាក់មកជុំវិញងុំគឺខ្យល់បាក់មកហ្មងបងអញ្ចឹងអង្គមួយឆ្នាំងយើងដាក់ប្រហែលហើយអង្កាមនឹងយើងដាក់ប្រហែលបានបានសមាមាត្រគ្នាត្រូវ តាមដាក់ក្លាសាណាដល់ឆ្នាំងដាក់អប់ពុក អូកន្លះសាសអូអានេះគេហៅសាសហ៎ ចា អូហើយនេះអង្គ10កំប៉ុងជាមួយនឹងអឺអង្កាមកន្លះសាសបើដាក់លើនឹងទៅរសជាតិស្រាយើងក៏អត់ឆ្ងាញ់ដែរត្រូវទេ តែទាំងអស់គ្នាទៅតាលាយឯងតែអត់តដឹងអីហ្នឹងមានអារម្មណ៍ថាក្លិនថាឈ្ងុយខ្លាំងមែនតើបាទឈ្ងុយក្លិនស្រាក់ពីងហ្នឹងប៉ុន្តែគាត់ថាប្រហែលជា3ខែទៀតយើងត្រូវផ្អាប់នៅក្នុងពីងសិនណាបងណែបានណាញ៉ាំបានអត់មានលីស្ករអំបិលចេងអីអត់ទេទាំងស្រាក់ហ្នឹងរសជាតិអឺយ៉ាងណាអត់តដឹងឯងចាំតិចទៀតទៅភ្លុក ខាប់អត់ឈឺក្បាល ផឹកឈឺក្បាលទេ បើតាមការបញ្ជាក់នេះគឺជារបៀបបិទស្រារបស់ជនជាតិពូនងដែលរូបមន្តគឺមានតាំងពីយូរមកហើយស្រាពីងនេះគឺបិទទុកមុនរយៈពេល3ខែទើបមានរសជាតិឆ្ងាញ់ល្អគេបិទវាឡើងដើម្បីយកមកពិសានៅក្នុងកម្មវិធីក៏ដូចជាបុណ្យភូមិជាពិសេសគឺពិធីឡើងផ្ទះតែម្ដង ទីមួយខ្ញុំមើលតាមអ៊ំតាមម៉ាក់ខ្ញុំធ្វើខ្ញុំតាមតាមចាស់ពីដើមហ្នឹងពេលហ្នឹងខ្ញុំតាមរហូតធ្វើរហូតដល់លើម៉ែឪងាប់អស់ហើយអ៊ំងាប់អស់នៅខ្ញុំនេះទៅទៀតប្អូនខ្ញុំសិតតែប្រុសរាល់ថ្ងៃហ្នឹងទៅធ្វើនឹងបងហ្នឹងពុំអោយទៅអោយជូននឹងរហូតពី3ខែទេតែមកជូនបើខ្ញុំទៅទៀតស្លាប់បាត់រហូតដែរ อันเจตัมกาเจตัมกาบันหันปาเปรตอดอาเรตอดอาเรเสเปรระดอง ពេលនេះគ្រឿងស្រាបានលាយគ្រប់មុខបានចូលគ្នាអស់ហើយកិច្ចការបន្តគឺជាការដាក់គ្រឿងចូលទៅក្នុងពាងមុនដំបូងគឺគេដាក់អង្កាមចូលមុនបន្តិចសិនហើយបន្ទាប់មកទើបដាក់គ្រឿងដែលបានលាយរួចតាមក្រោយ แรงมาโลดาทำใจ วันเวเปรเวเปรอย่าเจ បែរួចយើងដាក់អង្កាមអង្កាមរួចយើងដាក់ក្នុងពាងដាក់អង្កាមពីក្រោមកុំអោយថាយើងបឺតអត់ចេញបាយពីក្រោមយើងដាក់អង្កាមពីក្រោមសិនចាំយើងលាយបាយជាមួយអង្កាមចាំយើងបិទទាំងអស់គ្នាចូលដាក់ពីលើទៀតកុំអោយរីរួមចាចូល យើងបិទពីលើទៀត តាបនតាលំតាឡំបាប្រេអំតោតាបនតាបឹមបឹមតាបឹមបឹមហាន់រឹមរឹមអន្តាបឹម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  ការបិទទុករយៈពេលយូរធ្វើឲ្យស្រាកាន់តែឆ្ងាញ់ប៉ុន្តែខ្ញុំមិនអាចរងចាំរហូតដល់3ខែទើបបានញ៉ាំនោះទេដូច្នេះខ្ញុំក៏យកស្រាដែលគាត់បានបិទយូរមកហើយមកពិសាសាកអំពីរសជាតិទស្សនិកជនស្រាពីងបាច់វិញដល់តែ3ខែទើបអាចញ៉ាំបានប៉ុន្តែយ៉ាងណាមិញយើងបានចាំដល់3ខែព្រោះមានបងស្រីមានបិទនៅផ្ទះហើយស្រាប់អាចបង្ហាញខ្ញុំតិចបានទេពេលនេះការញ៉ាំមកមកមកកតិនតូចចឹងតម្លៃម៉ានដែរតម្លៃ30000ណាបងណាអូបាទទស្សនិកជននេះគឺជាអូឆ្កឹងកាមចេញវិញមកបន្តិចសិនណាខ្ញុំមិនតថារសជាតិយ៉ាងណាមែនតើទៅបើសិនជាយើងនៅតាមគិរីក៏មានគេដែរប៉ុន្តែនេះគឺខ្ញុំបានមកដល់ក្នុងភូមិពូតាំងផ្ទាល់ណាដែលគេធ្វើស្រានឹងដោយផ្ទាល់តែម្ដងអូស្លឹកអីគេបងយើងត្រូវយកស្លឹកនឹងមុននឹងញ៉ាំដែរមុនហេតុអីទៅកុំឲ្យកាមវាអស់ ចាអុយចេញកាមទៅចេញ លក្ខណៈថាធម្មជាតិសតសតពិតពិតតែម្ដងព្រោះថាមកដល់គឺទៅតដៃឯហើយអូញុកឲ្យណែនហ្មងដាក់ទឹកនឹងប្រហែលនាទីបានយើងអាចញ៉ាំបានអូទឹកនឹងត្រូវដាក់ចូលតែ2នាទីអីទេអាកាសធាតុពេលនេះរៀងត្រជាក់ខ្លាំងហើយយើងញ៉ាំជាមួយនឹងស្រាអាចក្តៅក្តៅពោះប្រហែលស្រួលហ្មងមើលទៅដាក់ទឹកប្រហែលជា1លីត្រណាបងណាព្រោះបើសិនជាអត់ដល់1លីត្រទេក៏វា2លីត្របើគេញ៉ាំកម្ដៅណាបំពង់បឺតអូចាំមួយផ្លែតសិនมันឆ្ងាញ់អូអញ្ចឹងយើងត្រូវបិទ2នាទីណាបងណាបានចាក់ទឹកចូល2នាទីបានញ៉ាំមកដូចជា2នាទីណាបងសាកមើលតិចមើលរសជាតិមិនដែរឲ្យបងគាត់សាកមុនផ្អែមមែនទេជាទូទៅខ្ញុំមិនដែលញ៉ាំស្រាញ៉ាំអីទេប៉ុន្តែនេះដោយសារតែជាស្រាជនជាតិចង់ដឹងថារសជាតិយ៉ាងណា ផ្អែម ឆ្ងាញ់ខ្លាំងមែនតើអ្នកទាំងអស់គ្នារសជាតិមែនតើទៅបើសិនជាមួយសន្ទុះទៀតវានឹងឆ្ងាញ់ជាងនឹងថែមទៀតតែនេះបើស្ដាប់មិនជក់ទៅវាមានកាមវាមាននេះដូចស្រាតប៉ែណាស្រាតប៉ែឆ្ងាញ់ខ្លាំងមែនតើ ឃើញបិទមិញ ហ្នឹងហើយ ធ្វើតែប៉ុណ្្នឹងទេ ធ្វើតែប៉ុណ្្នឹងទេហើយយើងចាក់ទឹកបានប៉ុន្មានដងទៅ 2ដងហើយ3ដងមកពីងធំហ្នឹង2ដងឆាប់ អញ្ចឹងអាពាងនេះយើងចាក់ទឹកបាន2ទៅ3ដងទៅហ៎បើលើសពី2ទៅ3ដងវាអស់រសជាតិនៃ សាប សាបហើយ ចា បាទអញ្ចឹងទោះ ពីងធំហ្នឹងអូមួយថ្ងៃគាត់ឆាប់ អូបាទ បានមួយថ្ងៃផឹកដល់3ខែ អាចញ៉ាំបានមួយអ្នកទៅមកពាងហ្នឹងចា ចង្កាលខ្លះគេម្នាក់ពីរនាក់2លីត្រឯហ្នឹង អូបាទពេលនេះអាចចាក់ទឹកបានប្រហែលជា2លីត្រអញ្ចឹងទៅហើយចាក់ទៅ2 3ដងអញ្ចឹងទស្សនិកជនបើសិនជាមកខេត្តមណ្ឌលគិរីកុំភ្លេចស្រាជនជាតិភាគតិចហើយបើចង់បានស្រាដែលលក្ខណៈថាជនជាតិបាទពូនងបិទផ្ទាល់ហ្មងមកភូមិពូតាំងគឺបានហើយ ចា